ចាសូមជំរាបសួរអតិថិជនរបស់ BYD ខាងផ្លូវ2009នេះខ្ញុំសាមឌីថ្ងៃនេះគឺមានភាពសប្បាយរីករាយជាមួយនឹងអតិថិជនក៏បង្ហាញជាមួយនឹងភាពចំណាប់អារម្មណ៍ទៅលើអតិថិជនដែលគាត់ចាស្រឡាញ់ពេញចិត្តជាមួយនឹង brand របស់ BYD ចាឥឡូវយើងមកជាមួយនឹងអតិថិជនយើងទាំងអស់គ្នាចាសូមជំរាបសួរបងប្រុសចាបងប្រុសឈ្មោះគេដែរបង បាទខ្ញុំឈ្មោះរិទ្ធ ចាបងនៅខាងណាវិញ នៅ ដែរ ខាងភ្នំពេញយើង ចាអញ្ចឹងបងទិញជាមួយនឹងរថយន្តខាងបងអូនទៅលើ model អ្វីដែរបង model BYD Seal 05 ចាចុះបងតាមដានជាមួយនឹងរថយន្តខាងបងអូនយូរនៅបង មួយរយៈដែរ មួយរយៈដែរចានិយាយទៅគឺជាមួយនឹងរថយន្ត BYD គឺមានអតិថិជនគាត់តាមដានច្រើនជាមួយនឹង brand របស់យើងមិនថា model ផ្សេងផ្សេងៗហ្នឹងគឺមានការតាមដានជាមួយនឹងរថយន្តរបស់យើងគឺខ្លាំងមែនតើចាឥឡូវចំណាប់អារម្មណ៍បងការប្រើជាមួយនឹងរថយន្តរបស់យើងជាលក្ខណៈបែបមិនដែរបងអាចថាអាចទិញដល់12គ្រឿងនៅក្នុងពេលតែមួយ ចា ចំណុចសំខាន់ទី1វាលើតម្លៃ ចា បាទតម្លៃវាសមរម្យ ចា ហើយទី2លើរូបរាងឡាន ចា ហើយការការជាការប្រើប្រាស់វាសមចៃ ចាបង បាទ ចា ហើយសំខាន់វាតម្លៃប៉ុណ្ណឹងហើយយើងបានឡានឆ្នាំខ្ពស់ ចា ហ្នឹងវាជា អូ ចំណុចសំខាន់ តាមចា បាទ ហ្នឹងហើយបងបងអញ្ចឹងកុំភ្លេចតាមដានជាមួយនឹងរថយន្ត BYD អាចជិះមកផ្ទាល់ខាង BYD អូខេនៅបណ្ដោយផ្លូវ2004ឬអាចជួបនាងខ្ញុំសាមឌីចាហើយពេលនេះគឺអឺចង់ណែនាំអតិថិជនចាផ្សេងផ្សេងទៀតគាត់មកដល់ខាងយើងឥឡូវបងមានអីភាពផ្ដែផ្ដាំទៅអតិថិជនផ្សេងផ្សេងដែលកំពុងតែតាមដានរងចាំ brand របស់យើងអញ្ចឹងណាបងចា បាទហើយណាចង់ដែលដាំទៅអ្នកដែលទស្សនាអាចមកមើលនៅ showroom BYD សាខាខាងផ្លូវ2004 ចា ការសេវាកម្មល្អ ចាអរ បាទ គុណ រួសរាយរាក់ទាក់ហើយនិយាយរួមល្អថាយើងឲ្យល្អ ចា បាទ ហ្នឹងហើយបងចាអរគុណច្រើន បាទ បងសូមឲ្យជាវជាមួយនឹងរថយន្តរបស់យើងក្នុងឱកាសពេលនេះទៅគឺមានភាពជោគជ័យរកស៊ី បាទ មានបានហេងហេងទាំងអស់ បាទ គ្នា បាទ បង អរគុណច្រើន ចាសុខសប្បាយ បាទបាទអរគុណ ចាអរគុណច្រើនសម្រាប់អតិថិជន បាទ ដែលគាត់តាមដានជាមួយនឹងវីដេអូរបស់បងអូន bye bye.